ខេចឹងបន្ទាប់ពីអឺមបេះផាសិនថាឥឡូវខ្ញុំចូលមកចកាចឹងនៅចកាគេយើងមើលមើលមានអីគេខ្លះអូនណែស្វាយអូស្វាយស្អាតស្អាតមែនស្វាយនេះឡើងធំឡើងធំមិនស្វាយប៉មទេណាមិនស្វាយប៉មទេអ្នកនរគ្នានេះដូចជាអឺស្វាយតៃវ៉ាន់ស្វាយប៉មតៃវ៉ាន់ដឹងអូណែធំហើយស្អាតមែនអូឡើងប៉ុណ្ណាហើយស្អាតអាផ្លែធំធំអា វ៉ាវផ្លែនេះអត់ទាន់ធំអស់ហើយណានេះបើធំអស់ស្រួលផ្លែវាមួយចង់កន្លះគីឡូ1គីឡូដឹងនេះធំណាOK ជួននេះសិតតែស្វាយនេះស្វាយអាអូនៅនោះមានទៀតដូចជាស្វាយកែល្មៀតអូណែមានស្វាយផ្អែមទៀតនេះអឺណែមើលស្វាយផ្អែមហ่ะក្រងរោមពេញនឹងក៏ទៅណែឲ្យតែមានរបស់ផ្អែមក៏មានក្រងឯណាយយនេះអានេះដូចមិនមែនស្វាយកែល្មៀតអត់ដឹកស្វាយអីនេះរៀងនេះរៀងនេះដូចមិនមែនរៀងស្វាយកែល្មៀតទេណាហើយអត់ដឹងស្វាយអីនេះអត់សូវស្គាល់ដែរមិនមែនកែល្មៀតទេហើយក៏មិនមែនកែវចិនដែរនេះរៀងវាអត់ដឹងស្វាយអីដែរអត់ស្គាល់ទេស្វាយច្រើនប្រភេទណានេះនេះក៏ស្វាយទៀតដែរនេះអឺហើយស្វាយខុសគ្នាតែនេះខ្ញុំក៏អត់ដឹងស្វាយអីដែរនេះអឺវារបៀបដូចអាស្វាយពុំសែនបន្តិចអីបន្តិចមិនដឹងណាអឺហើយហើយមើលផ្លែផ្លែឡងមកជាប់នឹងដីឡងដូចខ្នើយហ្នឹងនេះអឺផ្លែចូលក្នុងដីនេះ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 វ៉ាវហើយមើលដូចខ្វះកន្លែងផ្លែឆ្ងល់នេះហើយមើលនេះហើយមើលដើមណាមើលដើមដើមទៀបមែនតើដើមហើយ1ម៉ែត្រហើយមើលផ្លែហើយមើលឡងជាប់ដីចឹងមិញយើងមើលស្វាយឥឡូវយើងមកមើលអីផ្សេងនេះនេះអឺចការរ៉ូសានៅកពតណាចឹងវាមានផ្លែឈើហូបផ្លែចម្រោះគ្នាច្រើនប្រភេទមែនតើមិញយើងមើលស្វាយឡើងមាន3 4ប្រភេទឥឡូវមកខាងនេះគឺជពូអូណែអូណែមើលជពូផ្លែច្រើនម៉េះអូហើយមើលណែញ៉ាំមួយមើលផ្អែមអត់បាច់លាងទឹកទេយើងគ្រាន់តែជូតជូតមកយើងញ៉ាំបានអឺនៅរៀងចាត់ដោយសារវាអត់ទាន់ទុំអស់ណាវាអត់ទាន់ធំអស់ហើយវានៅរៀងចាត់តិចតិចហើយឡើងស្អាតហើយឡើងច្រើនអឺជពូផ្លែច្រើនមែនតើណាអឺនៅនេះធំធំជាងអឺវ៉ាវច្រើនណាស់នេះគេខ្ចប់ដើម្បីកុំឲ្យសត្វតិចវាស្អុយវាអីចឹងហ៎ហើយនេះនេះរៀងធំជាងនេះប្រហែលជាអាចញ៉ាំផ្អែមជាងមិញនេះបេះណាមួយមិញបេះមកមើលផ្អែមហ៎អឺផ្អែមវ៉ាវអឺជពូច្រើនណាណែអូយច្រើនមែនតែអញ្ចឹងគេរុំដើម្បីកុំឲ្យសត្វស៊ីហ៎តែពេលអញ្ចឹងវាស្អុយវាស្អុយវាជ្រុះអញ្ចឹងគេរុំវាអូយច្រើនណាច្រើនមែនតើហ្មងហើយឡើងផ្អែមអឺអូអ្នកនរគ្នាណានេះគេហៅផ្លែ mulberry ភាសាអង់គ្លេសភាសាខ្មែរយើងគេហៅផ្លែមនណែអូយឡើងដូចតកៅហើយឡើងប្រក់ពេញណាផ្លែហ្នឹងឆ្ងាញ់ណាស់អ្នកនរគ្នាជូរអែមហើយជ្រក់អំបិលម្ទេសអូជាតិស្លាប់បើយើងបានបងអំបិលម្ទេសហើយយើងញ៉ាំក្រុមដើមវាទៀតណាញាក់សាហាវហ្មងនិយាយទៅអឺនៅខាងនេះសៅម៉ៅអឺណានិយាយពីថាឡងគ្រប់ប្រភេទផ្លែឈើហូបផ្លែហ្មងសៅម៉ៅតែសៅម៉ៅទៅអញ្ចឹងក្តាប់ពេលអត់ទាន់ទុំទេអត់ទាន់បានញ៉ាំទេកុំអីបើបានញ៉ាំបែបអត់នៅមើលទៅខ្ញុំបេះភ្លក់ខ្ទេចនេះវ៉ាវច្រើនណាស់អ្នកនរគ្នាអឺចេញពីសៅម៉ៅមកខាងនេះខ្នោOK នេះសាច់ខ្នោខ្នោគ្នាយើងអើយនេះអូយមកផ្លែហើយនិយាយពីថាដើមខ្ញុំស្រឡាញ់តាខ្ញុំស្រឡាញ់តាដើមវាទូចទូចប៉ុន្តែវាផ្លែឡើងពេញហ្នឹងណែដើមទូចទូចណាហើយផ្លែឡើងធំធំហើយផ្លែឡើងពេញហ្នឹងនិយាយទៅគឺចម្រោះចម្រោះផ្លែឈើហូបផ្លែហ្មងនេះណាអូមកជំនាញនេះសិតតែខ្នោមានមានខ្នោមានមាននេះទៀតណាមិញអីទេមិញមានកពេញរៀនទៀតតែកពេញរៀនអត់ទាន់មានផ្លែអញ្ចឹងខ្ញុំខ្ជិលថតអញ្ចឹងខ្ញុំថតតែដើមឈើណាមានផ្លែនេះសិតតែខ្នោមើលនេះអូច្រើនណាស់គឺចការជាប់ជើងភ្នំណាអ្នកនរគ្នានេះគឺជាផ្ទៃចការអូយមុតជាងពេលយើងត្រឡប់មកវិញ មកខាងនេះវិញមកវ៉ាវជើងភ្នំស្អាតមែនតើ។